តាសៈ ភគវៈតោ អរហតោ សម្មាសម្ពុទ្ធាសៈ នមោតាសៈ ភគវៈតោ អរហតោ សម្មាសម្ពុទ្ធាសៈ នមោតាសៈ ភគវៈតោ អរហតោ សម្មាសម្ពុទ្ធាសៈ។ សតន្តវេតង សង្យន្តនិកាយសគាតាវំបតវៈ សូមនមស្ការចំពោះព្រះមានព្រះភិជាព្រះអរហន្តសម្ពុទ្ធអង្គ នោះទេវតាសង្យន្តអ្នកលវៈទី1 អោភតរតាសោទី1 ខ្ញុំបានស្ដាប់មកយ៉ាងនេះ សម័យមួយ ព្រះដ៏មានព្រះភិទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋី ទៀងត្រង់សាវត្ថីគ្រានោះឯង លោករាត្រីបឋមយាងកន្លងទៅហើយ ទេវតាអយអង្គមានរស្មីរុងរឿងយ៉ាងវត្តចេតពុនទាំងមូល ហើយគឺស្វាហើយចូលទៅវត្តព្រះមានព្រះភិលុចូលទៅដល់ហើយ ក៏ក្រាបថ្វាយបង្គំព្រះមានព្រះភិរួចហើយ ចូលក្នុងទីដ៏សំគួរនោះ ទេវតាដូចចូលក្នុងទីដ៏សំគួរហើយ ទៅក្រាបបង្គំទូលសួរព្រះមានព្រះភិយ៉ាងនេះថា បបិនព្រះអង្គនិរតង ព្រះអង្គឆ្លងនៅអន្លង់ដោយហេតុដូចម្ដេចណោ? ព្រះអង្គត្រាស់ថា មនាលអាវុសោ តថាគតមិនឈំមិនប្រាំ តែឆ្លងអន្លង់បាន។ បបិនព្រះអង្គនិរតងចុះ ព្រះអង្គមិនឈំមិនប្រាំ តែឆ្លងអន្លង់បាន តើដូចម្ដេច មនាលអាវុសោ? កាលណាតថាគតឈំ តថាគតនឹងលែងចុះក្នុង